នេះស៊ីកាមេរ៉ាហើយឆោសង្ហាដល់ហើយមកថតថ្ងៃនេះថតអត់ជាងគេស៊ីកាមេរ៉ាមិនមានជីវនេះម៉ាយបើវាចង់វាស៊ូពេកជាភីបាលវាបងស្អាតណាស់តាបងអានោះបាទខ្ញុំត្រូវបាននៅខ្សែវាកូនវាខ្លាំងខ្លាំងដែរម៉ែក៏ដែរណាបាទខ្ញុំកុំបាយតោះនេះចង់ដល់ចង់នៅយើងនៅក្រុងគាយើង2005មែនណាបងដំបងនោះបាទខ្ញុំទៅសាក់មើលណាចុយគូចេញបន្តមកចឹងកណ្ដងឲ្យស្អាតចឹងត្រង់វាឆ្កែហេងបាទដងបាទតាំងវាឆ្អឹងជនីអីបានតែប្រូហ្នឹងມັນតាមនោះអាថតស៊ីកាមេរ៉ាជាងគេនេះវាឈោអាហ្នឹងហើយអាដេកខ្នល់លាងបាទឡើងលើបាទអាដេកផ្លែឲ្យពុកថាអីអានេះមុខស្រស់គ្នាណាបាទប៉ិនគ្នាទៀតបែបបាជាមួយគ្នាបាទគេយកមកដាក់នឹងដែរបាទហើយស៊ីកាមេរ៉ាមិនបានយកស្អាតនោះស្អាតនោះចូលអោយហកណែតិចស្អាតណាស់ម៉ោង10បាទមកឡើងទៀតតែគូវ៉ាទៅអឺតែតែបាទនេះបាទចូលផ្សារបង្គំផ្លែតបាទបាទទិញត្រីឲ្យហាងតែអាចចាំតាមកវិញយើងដល់ស្ពានយើងបត់ចូលបានទីទៀតមុខអានេះស្អាតនោះស្អាតនោះបាទគាត់ណាវាស្ទើរមកលឹងទៅដងពូវាអាប់ចុះពីណាទៅទៅនេះមើលអបណាចាប់ហាមខ្ញុំឆ្លងតែនេះនេះខ្ញុំដល់របស់ប៉ណ្ដឹងខែវាធំឡើងវាមិនដឹងអត់ទេអត់អីអត់អីចេញតែមិនណាស់គូតែចេញចាប់ពីប៉ណ្ណឹងទៅដឹងហ្នឹងនេះក៏ស្អាតដែរនេះទូហ្នឹងដូចមិនយល់ថាវាសម្ងាត់វាលើអា
ក្នុងរូងបាទបាទ